สูสีโอนโปนศึกษาเพศสังเลยถึงออกนี้โอเคจูบเนียเตียไทยชมวยหนึ่งขยมหนึ่งขนมการศึกษาประโยคคล้ายๆก็โดยจิกาบอกปลายในอัตบัตคล้ายๆหนึ่งขนมเพศสังเลยโอเคจังสำหรับงานในพองได้ขยมเบียนสันทันมวยจมูกเตียไทยจังทัวร์กาจารมเลยตะดับโอนโปนได้เช่นเนี่ยสลายหนึ่งโจจัดคางภายในเพศสังเลยไอ้บานยศดังกับปีกาบังการประโยคก็โดยจิกาบอกปลายในประโยคให้หนึ่งการศึกษาแต่ละปีพองได้หนึ่งขนมเพศสังเลยโอเคจังจังดังทัดต่อท้ายนี้ขยมเบียนสันทันละออย่างนั้นนู่ต่อโจทย์ศึกษาจมูกหนึ่งชมแต่มาดองเต้แกะตรงจมูกหนึ่งการบังการประโยคก็โดยจิกาบอกปลายในประโยคจังจีพิซาอังเลยแต่ขมายวิ่งโอเคโอเคนี่คือจีประโยคมันไทม์ที่ได้ขยมบานบังการมอกดับเบิ้ลทัวร์จิกางีสูสำหรับโอมโอนได้ยังต่อไปวิดีโอมุนจังวิดีโอมุนขยมบานบังการดับพรำประโยคเฮ้ยจังบัตรเซนจิปโอนโอนามันตอนศึกษาปีประโยคต้องดับพรำดังเตะอาจจะได้ศึกษาบ้านในขนมชานอลยูทูบบล็อกยมตามาดองให้คอมเพลตช่วยสับสครับในมวยพ้องนำไปตัวบอลในการบังการประโยคไม่ไม่บันทามที่ปีขยมโอเคแล้วยังโจประโยคยมตามาดองเตะจะต้องช่วยประโยคต่อที่คือประโยคที่ดับประมุยจังสันทันที่ดับประมุยคือยังอ่านท่า I usually oversleep in the morning I usually oversleep in the morning I usually oversleep in the morning អញ្ចឹងប្រយោគថា I usually oversleep in the morning គឺយើងប្រែថាជាទូទៅខ្ញុំដេកជ្រុលនៅពេលព្រឹកជាទូទៅខ្ញុំដេកជ្រុលនៅពេលព្រឹកយើងប្រែអញ្ចឹងណាយើងប្រែថាជាទូទៅខ្ញុំដេកជ្រុលនៅពេលព្រឹកហើយភាសាអង់គ្លេសគឺយើងអានថា I usually oversleep in the morning okay I usually oversleepin the morning ជាទូទៅខ្ញុំដេកជ្រុលនៅពេលព្រឹកអូខេអញ្ចឹងពាក្យដែលបងប្អូនត្រូវសិក្សាអញ្ចឹង vocabulary ដែលបងប្អូនត្រូវសិក្សានោះគឺពាក្យថា oversleep oversleep យើងប្រែថាដេកជ្រុលឬក៏គេងជ្រុលពាក្យហ្នឹងយើងអានថា oversleep oversleep អូខេដេកជ្រុលឬក៏គេងជ្រុលយើងប្រែអញ្ចឹងណាហើយថ្នាក់ពាក្យរបស់ពាក្យថា oversleep ថ្នាក់ពាក្យរបស់វាគឺជា verb អូខេអញ្ចឹងខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាបន្តិចតាក់ទងជាមួយនឹងប្រយោគនេះអញ្ចឹងនៅក្នុងភាសាអង់គ្លេសប្រយោគនេះគឺគេហៅឈ្មោះថាជាគេឲ្យឈ្មោះថាជាប្រយោគ present simple ភាសាខ្មែរយើងបច្ចុប្បន្នកាលធម្មតាដោយវាមាន subject plus finite verb ឬក៏ finite present ឬក៏ plus verb one ហើយ plus object ប៉ុន្តែនៅក្នុងប្រយោគនេះវាអត់មាន object ទេខ្ញុំចង់បង្ហាញកន្លែងនឹងបន្តិចណាអញ្ចឹងនៅក្នុងប្រយោគដែលខ្ញុំបង្កើតមកនេះវាអត់មាន object ទេវាត្រូវទម្រង់ជាមួយនឹងកាលបច្ចុប្បន្នកាលមែនក៏ប៉ុន្តែវាអត់មាន object ទេចោះលោកគ្រូចោះពាក្យថា clear ថា in the morning ហ្នឹងវាអត់មានជា object ទេមិនមែនទេអញ្ចឹង fresh នៅពីក្រោយវា fresh ថា in the morning កន្លែងនេះវាមិនមែនជា object ផុសពាក្យថា oversleep ទេអញ្ចឹង in the morning កន្លែងនេះវាដើរតួជា adverb of time adverb fresh of timeវាមានទូនាទីបំពេញនៅឲ្យពាក្យថា oversleep នឹងឯងកន្លែងហ្នឹងឬក៏ add គេហៅថា add more meaning ណាបន្ថែមន័យឲ្យទៅលើពាក្យថា oversleep នឹងឯងកន្លែងហ្នឹងហើយចំណាយពាក្យថា oversleep កន្លែងនេះនៅពេលដែលវាមិនមាន object នៅក្នុងភាសាអង់គ្លេសគេឲ្យឈ្មោះថាជា intransitive verb កន្លែងហ្នឹងកន្លែងពាក្យថា oversleep កន្លែងនេះប្រសិនបើវាមិនមាន object ឲ្យវាទេមិនមាន object ទេនៅក្នុងភាសាអង់គ្លេសគេឲ្យឈ្មោះថាជា intransitive verb ដោយពាក្យថាដោយintransitive verb យើងប្រែថាជា verb មួយយ៉ាងដែលវាមិនមាន object ឬក៏មិនត្រូវការ object ទេកន្លែងហ្នឹងណាអញ្ចឹងពាក្យ oversleep កន្លែងនេះយើងមើលទៅលើពីក្រោយវាមើលវាអត់មាន object ទេអញ្ចឹងគេឲ្យឈ្មោះវាថាជា intransitive verb កន្លែងហ្នឹងប៉ុន្តែបើវាមាន object អាហ្នឹងវាជា transitive verb វិញប៉ុន្តែកន្លែងនេះវាអត់មាន object ទេមានន័យថាយើងបង្កើតប្រយោគមកយើងគ្រាន់តែដាក់ adverb ដើម្បីមកបន្ថែមន័យឲ្យវាទេប៉ុន្តែវាអត់មាន object ទេអញ្ចឹងគេយ៉ាសាប់កន្លែងគេយ៉ាសាប់ថា oversleep កន្លែងនេះវាដើរតួជា intransitive verb កន្លែងហ្នឹងខ្ញុំចង់បញ្ជាក់តិចចំណែកពាក្យថា usually usually វាដើរតួជា adverb of frequency វាមានតួនាទី add more ឬក៏បំពេញន័យឲ្យពាក្យថា oversleep ហ្នឹងឯងកន្លែងហ្នឹងអញ្ចឹងប្រយោគនេះខ្ញុំបកស្រាយមកឲ្យអ្នកទាំងអស់គ្នាបានយល់ដឹងកុំឲ្យថាអូនៅក្នុងប្រយោគនេះមិនក៏វាមិនមាន subject ឬក៏មិនក៏វាមិនមាន object ឬក៏ដោយសារអីអញ្ចឹងណាអញ្ចឹងខ្ញុំបង្ហាញឲ្យអស់តែម្ដងគឺដោយសារតែ verb ថា oversleep នេះវាជា intransitive verb អញ្ចឹង intransitive verb វាអត់ត្រូវការ object ទេនៅក្នុងភាសាអង់គ្លេសបើ transitive verb វាត្រូវការ object
ប៉ុន្តែ intransitive verb វាអត់ត្រូវការ object ទេកន្លែងហ្នឹងណាតោះឥឡូវយើងចូលដល់ប្រយោគបន្តទៀតមកអូខេប្រយោគទី17ប្រយោគទី17គឺយើងអានថា they always nap before going to work អូខេ they always nap before going to work they always nap before going to work អញ្ចឹងប្រយោគថា they always nap before going to work យើងប្រែថាពួកគេតែងតែដេកមួយស្របក់មុនពេលចេញទៅធ្វើការពួកគេតែងតែដេកមួយស្របក់មុនពេលចេញទៅធ្វើការអូខេ they always nap before going to work ពួកគេតែងតែដេកមួយស្របក់មុនពេលពួកគេចេញទៅធ្វើការអូខេយើងប្រែអញ្ចឹងណាហើយពាក្យដែលបងប្អូនត្រូវសិក្សា vocabulary ឬក៏ word ដែលបងប្អូនត្រូវសិក្សានោះគឺពាក្យគឺពាក្យថា nap ពាក្យថា nap យើងប្រែថាដេកមួយស្របក់ពាក្យហ្នឹងយើងអានថា nap nap អូខេដេកមួយស្របក់ឬក៏គេងមួយស្របក់ពាក្យហ្នឹងណាអូខេឥឡូវខ្ញុំអានឲ្យភាសាទៀតប្រយោគហ្នឹង they always nap before going to work ពួកគេតែងតែដេកមួយស្របក់មុនពេលចេញទៅធ្វើការអូខេតោះឥឡូវយើងចូលដល់ប្រយោគបន្តទៀតអូខេចំពោះប្រយោគទី18ប្រយោគទី18គឺយើងអានថា when I saw her I would salivate when I saw her I would salivate when I saw her I would salivate អញ្ចឹងប្រយោគថា when I saw her I would salivate គឺយើងប្រែថាអូខេពេលខ្ញុំជួបនាងខ្ញុំតែងតែស្រក់ទឹកមាត់អូខេពេលខ្ញុំជួបនាងខ្ញុំតែងតែស្រក់ទឹកមាត់អូខេ when I saw her I would salivate នៅពេលខ្ញុំជួបនាងខ្ញុំតែងតែស្រក់ទឹកមាត់លក្ខណៈថាឲ្យតែឃើញមុខនាងខ្ញុំគឺស្រក់ទឹកមាត់តែម្ដងលក្ខណៈថាមុខនាងវាលក្ខណៈថាដូច hot dog អញ្ចឹងមើលទៅវាស្អាតបដោយមកគាត់ថាឃើញភ្លាមស្រក់ទឹកមាត់តែម្ដងអីមិនឡឹងមិនឡឹងមុខស្អាតបដោយហើយលក្ខណៈថាមើលឃើញស្អាតហើយវាដូច hot dog អញ្ចឹងណាគាត់ថាឃើញស្រក់ទឹកមាត់បដោយនៃវាគាត់លក្ខណៈថាគាត់ឃើញភ្លាមស្រក់ទឹកមាត់តែម្ដងនៃវាអូខេឥឡូវខ្ញុំគាត់ថាលេងសើចទេឥឡូវយើងចូលដល់ការបកការបញ្យលនៅក្រែមើលតែម្ដងអញ្ចឹងខ្ញុំចង់និយាយបន្តិចតាក់ទងជាមួយនឹងប្រយោគនេះអញ្ចឹងប្រយោគនេះនៅក្នុងភាសាអង់គ្លេសប្រយោគថា when I saw her I would salivate អញ្ចឹងប្រយោគនេះនៅក្នុងភាសាអង់គ្លេសគេឲ្យឈ្មោះថាជា complex sentence ប្រយោគហ្នឹងណានៅក្នុងភាសាអង់គ្លេសគេឲ្យឈ្មោះថាជា complex sentence ដោយ complex sentence វាមានទម្រង់ subordinate clause បូកជាមួយនឹង main clause ឬក៏ main clause បូកជាមួយនឹង subordinate clause អាហ្នឹងមួយបែបឬក៏យើងអាចហៅបានថា dependent clause បូកជាមួយនឹង independent clause ឬក៏ independent clause បូកជាមួយនឹង main clause កន្លែងហ្នឹងណាអញ្ចឹងពីរហ្នឹងរួមបញ្ចូលគ្នាគេឲ្យឈ្មោះថាជា complex sentence ពីរហ្នឹងណា main clause បូកជាមួយនឹង subordinate clause ឬក៏ main clause បូកជាមួយនឹង subordinate clause ឬក៏ subordinate clause បូកជាមួយនឹង main clause ពីរហ្នឹងរួមបញ្ចូលគ្នាគេឲ្យឈ្មោះថាជា complex sentence កន្លែងហ្នឹងណាហើយចុះលោកគ្រូចាប់ពីណាទៅជា main clause លោកគ្រូហើយចាប់ពីណាទៅជា subordinate clause លោកគ្រូអូខេឥឡូវខ្ញុំបកស្រាយឲ្យតែម្ដងអញ្ចឹងចាប់ពី when I saw her when I saw her នេះវាដើរតួជា subordinate clause ឬក៏ជា dependent clause កន្លែងហ្នឹងណាអញ្ចឹងពាក្យប្រយោគថា when ប្រយោគថា when I saw her ប្រយោគថា when I saw her ចាប់ពីហ្នឹងមកយើងឲ្យឈ្មោះថាជា subordinate clause ឬក៏ជា dependent clause កន្លែងហ្នឹងណាចំណែកប្រយោគថា I would salivate ចំណែកប្រយោគថា I would salivate វិញគេឲ្យឈ្មោះថាជា main clause ឬក៏ជា independent clause នៅក្នុងភាសាខ្មែរយើងគេឲ្យឈ្មោះថាជាមហាប្រយោគកន្លែងហ្នឹងចំណែក when I saw her នេះភាសាខ្មែរយើងគេឲ្យឈ្មោះថាជាអនុប្រយោគឬក៏ subordinate clause ឬក៏ជា dependent clause កន្លែងហ្នឹងចុះលោកគ្រូចុះបើយើងចង់សរសេរវាដោយដឹកមុខដោយ main clause វិញតើបានអត់លោកគ្រូបើយើងចង់សរសេរវាដោយដឹកមុខដោយ main clause វិញមានន័យថាយើងចង់ដឹកបុកវាដែលមែនខ្លោះវិញតែយើងអាចសរសេរបានអត់អូខេបានដូចគ្នាប៉ុន្តែមានលក្ខខណ្ឌអញ្ចឹងខ្ញុំបង្ហាញតែម្ដងនៅពេលដែលអ្នកទាំងអស់គ្នាណាចង់សរសេរដោយដឹកបុកដោយមែនខ្លោះវិញមានន័យថាយើងយកមែនខ្លោះយកមកដឹកបុកវិញយើងត្រូវសរសេរយ៉ាងម៉េចអញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែមើលទៅលើខាម៉ានេះសិនមើលទៅលើកន្លែងខាម៉ានេះសិនសញ្ញាក្បៀសនេះសិនអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាដឹកបុកដោយ subordinate ខ្លោះអ្នកទាំងអស់គ្នាត្រូវដាក់ខាម៉ាឲ្យគេភាសាខ្មែរយើងនិយាយប្រែថាក្បៀសណាអង់គ្លេសយើងអានថាខាម៉ាខាម៉ាណាប៉ុន្តែភាសាខ្មែរយើងប្រែថាក្បៀសអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាចាប់ផ្ដើមសរសេរដឹកមុខដោយដាក់
subordinate clause ឬក៏ đặt dependent clause នៅពីមុខវិញអ្នកទាំងអស់គ្នាត្រូវប្រើ comma ឲ្យគេបន្ទាប់មកអ្នកទាំងអស់គ្នាដាក់ main clause តែម្ដងមកដាក់ main clause ឬក៏ independent clause មកតែម្ដងមកដូចដែលខ្ញុំបានបង្កើតអញ្ចឹង when I saw her comma មួយមក I would salivate អូខេអាហ្នឹងយើងដឹកបុកដោយ subordinate clause ក៏ប៉ុន្តែនៅពេលដែលអ្នកទាំងអស់គ្នាចង់សរសេរដោយដឹកមុខដាក់ main clause វិញណាយីមានន័យថាយើងយក main clause យកមកដឹកមុខនៅក្នុងប្រយោគនឹងវិញអញ្ចឹងអ្នកទាំងអស់គ្នាមិនបាច់ប្រើ comma ទេកន្លែងហ្នឹងមានន័យថាអ្នកទាំងអស់គ្នាគ្រាន់តែសរសេរថា I would salivate when I saw her គេខ្ញុំតាំងតែស្រក់ទឹកមាត់នៅពេលដែលខ្ញុំបានជួបនាងនៅក៏បានឃើញនាងអញ្ចឹងយើងកុំប្រើ comma ឲ្យគេបើយើងដឹកមុខដោយ main clause ណាត្រូវចាំណាប៉ុន្តែបើដឹកមុខដោយ subordinate clause ឬក៏ដឹកមុខដោយdependent clause អ្នកទាំងអស់គ្នាដាច់ខាតគឺត្រូវប្រើ comma ឲ្យគេកន្លែងហ្នឹងណាអូខេឥឡូវខ្ញុំអានឲ្យភាសាទៀត when I saw her I would salivate អូខេ I would salivate when I saw her អូខេអញ្ចឹងពាក្យថា salivate គឺយើងប្រែថាស្រក់ទឹកមាត់ពាក្យហ្នឹងយើងអានថា salivate អូខេយើងប្រែថាស្រក់ទឹកមាត់ពាក្យហ្នឹងណាតោះឥឡូវយើងចូលដល់ប្រយោគបន្តទៀតអូខេប្រយោគទី19ប្រយោគទី19គឺយើងអានថា they kill animals savagely they kill animals savagely អញ្ចឹង they kill animals savagely យើងប្រែថាពួកគេសម្លាប់សត្វយ៉ាងសាហាវឃោឃៅអូខេពួកគេសម្លាប់សត្វយ៉ាងសាហាវឃោឃៅអូខេ they kill animals savagely អូខេពួកគេសម្លាប់សត្វយ៉ាងសាហាវអូខេអញ្ចឹងពាក្យថា savagely ពាក្យថា savagely យើងប្រែថាយ៉ាងសាហាវឃោឃៅយ៉ាងសាហាវប្រៃផ្សៃពាក្យហ្នឹងណាយើងអានថា savagely អូខេយ៉ាងសាហាវឃោឃៅឬក៏យ៉ាងសាហាវប្រៃផ្សៃអូខេហើយប្រយោគនេះវាជាប្រយោគបច្ចុប្បន្នកាលធម្មតាទេដោយវាមានសាប់ជីកវាមាន verb want ឬក៏ finite present ហើយ plus object អូខេអញ្ចឹងខ្ញុំអានឲ្យភាសាទៀត they kill animals savagely អូខេពួកគេសម្លាប់សត្វយ៉ាងសាហាវឃោឃៅឬក៏យ៉ាងសាហាវប្រៃផ្សៃយើងប្រែអញ្ចឹងណាតោះឥឡូវយើងចូលដល់ប្រយោគបន្តទៀតโอเคចំពោះប្រយោគទី20ប្រយោគទី20គឺយើងអានថា thinking of my past makes me repine okay thinking of my past makes me repine thinking of my past make me repines thinking of my past makes me repine okay អញ្ចឹងប្រយោគថា thinking of my past makes me repine អញ្ចឹងប្រែថាការគិតដល់អតីតកាលរបស់ខ្ញុំធ្វើឲ្យខ្ញុំមិនសប្បាយចិត្តណាការគិតដល់អតីតកាលរបស់ខ្ញុំធ្វើឲ្យខ្ញុំមិនសប្បាយចិត្តយើងប្រែអញ្ចឹងណានិយាយថាការគិតដល់អតីតកាលរបស់ខ្ញុំធ្វើឲ្យខ្ញុំមិនសប្បាយចិត្តយើងប្រែអញ្ចឹងអញ្ចឹង thinking of my past makes me repine គឺយើងប្រែថាការគិតដល់អតីតកាលរបស់ខ្ញុំធ្វើឲ្យខ្ញុំមិនសប្បាយចិត្តអូខេអញ្ចឹងប្រយោគបើពាក្យថា repine ពាក្យដែលបងប្អូនត្រូវសិក្សានោះគឺពាក្យថា repine គឺយើងប្រែថាមិនសប្បាយចិត្តឬក៏មិនសប្បាយរីករាយកន្លែងហ្នឹងយើងអានថា repine ហើយពាក្យ repine នេះវាដើរតួជា verb ចឹងគេថា function ចឹងគេថា part of speech វាគឺជា verb កិរិយាសព្ទណាហើយយើងប្រែថាមិនសប្បាយចិត្តឬក៏មិនសប្បាយរីករាយអូខេឥឡូវខ្ញុំអានប្រយោគនឹងឲ្យភាសាទៀត thinking of my past makes me repine អូខេការគិតដល់អតីតកាលធ្វើឲ្យខ្ញុំមិនសប្បាយចិត្តអូខេតោះឥឡូវយើងចូលដល់ប្រយោគបន្តទៀតអូខេចំពោះប្រយោគទី20យើងអានថា her misdoing will become a bad thing for her children in the future អូខេ her misdoing will become a bad thing for her children in the future អញ្ចឹងប្រយោគថា her misdoing will become a bad thing for her children in the future គឺយើងប្រែថាទង្វើអាក្រក់របស់នាងនឹងក្លាយទៅជារឿងអាក្រក់មួយសម្រាប់កូនកូននាងនាពេលអនាគតទង្វើអាក្រក់របស់នាងនឹងក្លាយទៅជារឿងអាក្រក់មួយសម្រាប់កូនកូននាងនាពេលអនាគតយើងប្រែអញ្ចឹងណាយើងអាចអង់គ្លេសយើងអានថា her misdoing will become a bad thing for her children in the future អូខេអញ្ចឹងពាក្យដែលខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាសិក្សាពាក្យដែលបងប្អូនត្រូវសិក្សានោះគឺពាក្យថា misdoing misdoing យើងប្រែថាទង្វើអាក្រក់ឬក៏អំពើអាក្រក់ឬក៏ទង្វើអាក្រក់ក៏អំពើអាក្រក់យើងប្រែអញ្ចឹង misdoing យើងប្រែអញ្ចឹងឯងកន្លែងហ្នឹងណាអញ្ចឹង misdoing យើងប្រែថាទង្វើអាក្រក់ក៏អំពើអាក្រក់អូខេអញ្ចឹងខ្ញុំអានឲ្យភាសាទៀត her misdoing
will become a bad thing for her children in the future โอเคตรงว่าก็บอกนี่นั่งคล้ายจะเชื่อเรื่องกระมุ้ยสำหรับคนคนนี้ในแปลนากรโอเคแล้วชิมอันออยมาสาธิตจะมุ่งลงประโยชน์ตรงนั้นโอเค they kill animals directly thinking of my past make me repine her misdoing will become a bad thing for her children in the future โอเคអញ្ចឹងថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងឯងសម្រាប់ឲ្យបងប្អូនសិក្សាហើយបងប្អូនណាអាចកត់ទុកបានក៏កត់ទៅតែតុងជាមួយប្រយោគអស់នេះអាចយកទៅនិយាយក៏យកទៅសរសេរបាននៅក្នុងការ writing ហើយវាល្អមែនទែនសម្រាប់បងប្អូនដែលចង់ខ្លាំងពីសង្ឃលេអូខេឥឡូវខ្ញុំមានតែប៉ុណ្្នឹងឯងសម្រាប់ធ្វើការចាំលេខហើយជាចុងក្រោយសូមកុំភ្លេចចូលចុច like និងចុច subscribe channel របស់ខ្ញុំអ្នកមួយផងដើម្បីទទួលបាននូវវីដេអូថ្មីៗក៏ដូចជាការបង្កើតនូវប្រយោគថ្មីៗនៅក្នុងភាសាអង់គ្លេសបន្ថែមទៀតអូខេ